យើងអត់បាច់សោះមើលរឿងរ៉ាវអីទេមើលតែការតុបតែងគេតែគេធ្វើយ៉ាងម៉េចយើងផលយើងក៏មានដែរនេះឃើញតែឈ្មោះអត់ឃើញលុយមកតុបតែងសាលាគេរៀបចំយ៉ាងម៉េចមកមើលអរិណោសាលារាញ់រៀងស្អីនេះបាទអឺសាលានេះនៅក្នុងភូមិឃុំអីគេស្រុកឃុំកណ្ដាលឃុំកណ្ដាលស្រុកបកគំឃុំកណ្ដាលភូមិអីគេភូមិល្អភូមិល្អអ្ហាភូមិល្អភូមិណែស្រុកបកគំណែស្រុកបកគំខេត្តសៀមរាបខេត្តសៀមរាបអឺដល់ពេលទីពីម្ដុំតើពីផ្ទះកូនឯងមកសាលារៀនថៃគេម៉ាំងលោនៅផ្សេងផ្សេងគ្នាដល់ណាឆ្ងាយបើពីខ្ញុំមកឯគេ3គីឡូទៀត4គីឡូក៏ទៅដល់ណាស្វាយធំនោះអត់ទៅទៅជីវិតបកគោជីវិតបកគោមករៀនដល់នេះដែរមែនបាទបាទនៅមកជួអីអីកូនស្រុកពួកឯងណាលោកណាបាទអូឆ្ងាយបាទយកឯកូនស្រុកយកទៅឯកូនស្រុកបាទមកគេទៅវត្តល្អវត្តល្អហើយតែគេហៅថាវត្តល្អតែធ្វើអីរលថ្ងៃតែថ្ងៃមករៀនគេធ្វើមិនខ្លះតែជួតាមផ្នែករបស់គេអឺផ្នែកណែបើខាងផ្នែកត្រូវឆ្នាំໃໝ່ជារបស់គេខាងអូនបងប្រាំបាទផ្នែកផ្សេងទៀតតែតាមផ្នែកវិញខ្លួនតាមខ្លួនគេបាទពេលយាមពួកយាមនេះវិញទៅពេលល្ងាចមកយាមព្រឹកបាទព្រឹកមកយាមល្ងាចបាទមានចាប់ពីទី7ដល់ទី9អាគីមានមានអាគី1ទី6អាគីឯងណានេះបាទចុះណោចុះណោបឋមចូលមកជួយក្រុមបាច់មិនពួកគ្រេអីតែចូលហ៎ចូលគ្រេចូលហ៎ចូលខាងនោះគឺបាទ
ឡៃសិនចាំមកបងប្អូនអើយចាំមកបងប្អូនទៅឡៃសិនអូនអូយនេះផែនការក្រុមសាងកម្ពុជាលោកមួយខែគេដូរម្ដងដូចថាខែនេះផ្នែកទី 8A បតិយកាអញ្ចឹងខែក្រោយទីទីចាត់ការអ្នកគួរគ្រប់ត្រូវអត់មាន 8A គេដូរគេវិលជុំបាទបាទបាទនេះគឺក្រុមសាងកម្ពុជាគេនេះគឺហើយនេះវេនយាមប្រចាំវេនយាមប្រចាំការពេលពេលថ្ងៃក្នុងពេលវិស្មកាលតូចយើងមានវេនយាមនេះវេនទ្រូឯងក្នុងពេលប្រជុំម្ដងគឺយើងត្រូវធ្វើតារាងទីមួយមួយមួយហើយកំណត់ខេត្តមួយបាទហើយកំណត់ខេត្តនេះកំណត់ខេត្តអត់មានបិទទេកំណត់ខេត្តកំណត់ខេត្តនោះគ្រូនេះឲ្យឬយ៉ាងម៉េចកំណត់ខេត្តគឺតាកាលណាយើងប្រជុំគឺមានអញ្ចឹងគេធ្វើខ្លួនគេបាទគេអ្នកសេខ្លួនគេបាទប៉ុន្តែមុនដំបូងយើងណែនាំគេបាទនិយាយរួមយើងពិបាកតែខែ10ខែ11 12ឯងក្រោយមកយើងប្រឡេងគឺពីស្ទឹកអត់មានសល់អាគំរូចាស់ចាស់ហើយខ្ញុំសល់ផ្នែកវាមានប្រហែលផ្នែកខ្ញុំអាចអាប្រជុំវាប្រជុំវាអាចមានមានអាចចែកលេខមកខ្ញុំបានដែរមាននៅក្នុងក្រូណូរបស់ក្រុមសាកម្មាចាំលោកគ្រូជួយទៅអាចចង់សុំធ្វើជាគំរូខ្លះខ្លះព្រោះស្លាខ្ញុំវាប្រទានឈានដល់ប៉ុណ្ណឹងទេបាទគ្រូនៅខេតដែរតុបកុំព្យូទ័រអត់មិនចូលមកប្រើយើងក្រាស់ដើមមើលគេបានហើយយើងស្គាល់ដល់គេរៀបចំយ៉ាងម៉េចយ៉ាងម៉ាយើងបន្តដំណាក់យើងបន្តការងារយើងទៅទៀតមកព្យូទ័រថាទីប្រមាណថាទីប្រមាណ8យោចុះនេះថាទីប្រមាណថាទីប្រមាណ9ទី9ហ្នឹង9អី 9B មានតែ2ទេអស់ហើយរៀនរត់ដល់ពួកនេះគូរៀនបានគូរៀនព្រះទាំងឡាយយើងបានសំខាន់ជូនអបិទនៅក្នុងសាលានេះពេលខាងនោះលោកគ្រូឃើញបន្ទប់សិក្សាសង្គមវិសាខ្មែរកណិតដែររៀនដោដោថ្នាក់វិញរៀនតែមុនដោ40ថ្ងៃគេចូលទៅគ្រូដូចជាការនេះម៉ោងនេះប៉ះម៉ោងលេរួងលេចូលលើកដល់ប៉ះម៉ោងខ្មែរគ្រូខ្មែរចូលបាទដោគ្នាកម្មវិធីរៀននោះនេះមានអីខ្លះបាទកម្មវិធីរៀននៅសាលានេះមានអីខ្លះខ្មែរកណិតរូបជីវៈគេហៈកណិតជីវិតពរដ្ឋពរដ្ឋកុំព្យូទ័រមែនណាស្ទើរបាទអរគុណច្រើន